សូមអនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តជាទីមេត្រីចាសខណៈពេលនេះផងដែរខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយទៀតហើយចាសដែលបកស្រាយជាមួយនឹងរឿងរ៉ាវនារីស្រស់ស្អាតម្នាក់លុតតឹកសម្រាប់នៅស្ពានជ្រោយចង្វាបន្តទៀតផងដែរជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្តាប់នូវទស្សនៈកំសាន្តចាសអត្ថបទនេះគឺមានចំណងជើងថាមហាជនស្នើសុំឲ្យសមត្ថកិច្ចបើការស៊ើបអង្កេតចំពោះករណីនារីរូបស្រស់ដែលបានលុតតឹកសម្រាប់ខ្លួនលើស្ពានជ្រោយចង្វា ជាការពីថ្ងៃម្សិលមិញនេះបងប្អូនលើបណ្ដាញសង្គម Facebook ពិតជាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីបានឃើញការចែករំលែកពីនារីរូបស្រស់ស្អាតម្នាក់ចាកបានសម្រេចចិត្តលូតទឹកសម្រាប់ខ្លួននៅលើស្ពានជ្រោយចង្វានាងយុបជាទីពលឈានចូលថ្ងៃទី11ខែកញ្ញាឆ្នាំ2020នេះបានបានបន្សល់ទុកតែបាច់ផ្កាមួយបាច់និងស្បែកជើងមួយគូជាការចងចាំដល់គ្រួសារតែប៉ុណ្ណោះចាកខណៈពេលនេះ យើងបានស្គាល់ពីអត្តសញ្ញាណរបស់នារីរូបស្រស់ម្នាក់នោះហើយគឺគាត់មានឈ្មោះថាច័ន្ទស្រីមានចាមានអាយុ22ឆ្នាំស្នាក់នៅខុនដូមួយកន្លែងនៅរាជធានីភ្នំពេញហើយនារីរូបស្រស់ម្នាក់នេះក៏ជាម្ចាស់កណនី Facebook ចាច័ន្ទច័ន្ទផងដែរចានៅមុននេះ តែមុនពេលកាត់នារីរូបនេះចាគាត់បានទៅចូលរួមកម្មវិធីគូបកំណាររបស់បងស្រីនៅភោជនីយដ្ឋានចាតិន lê បាសាក់2ក្រោយចាប់កម្មវិធីរបស់បងស្រីនាងក៏បានបន្តតែញ៉ាំអីនៅភោជនីយដ្ឋានចានៅក្នុង Eden Garden ចាបន្តទៀតបន្តពីយប់នោះមកក៏បានបាត់ដំណឹងនាងសូនឆឹងធ្វើឲ្យក្រុមគ្រួសារមានការព្រួយបារម្ភយ៉ាងខ្លាំង តែយ៉ាងណាមិញក៏មានបងប្អូនជាច្រើនបានដាក់ការសង្ស័យនិងសូមឲ្យសមាគមជួយស៊ើបអង្កេតនៅក្នុងហេតុការណ៍មួយនេះឲ្យបានច្បាស់លាស់ចាថាតើរឿងនេះជាករណីអ வை ឲ្យបិទប្រកាសព្រោះបើយើងតាមការចាព្រោះបើមើលទៅតាមការបង្ហោះវីដេអូអមជាមួយនឹងរូបភាពរបស់បងស្រីរបស់ជនរងគ្រោះទឹកមុខរបស់នាង គ្មានការຕົកព្រួយអអ្វីសោះឡើយហើយមើលទៅនាងជាមនុស្សម្នាក់ដែលស្រឡាញ់ครัวសាណាស់ហើយចាបើនាងចាក់ចេញទាំងទឹកមុខស្រស់បែបនេះប៉ិតជាមិនអាយទៅរួចនោះទេជាមួយនឹងគ្នានេះផងដែរក៏មានបងប្អូនជាច្រើនបានចូលមើលខមមិនសួរពាក់ពាន់ទៅនឹងបាច់ផ្កាដែលនាងបានកាន់មុនពេលដែលនាងសម្រាប់ចិត្តសម្រាប់ខ្លួន មកចាស់កណនី Facebook មួយក៏បានសួរទៅបងស្រីជន់រងគ្រោះថាចុះហេតុអ្វីបានបាច់ផ្កានៅនឹងគាត់វិញបងស្រីក្នុងរូបថតឃើញបងស្រីជាអ្នកកាន់គ្រប់គ្នាឆ្ងល់ច្រើនណាស់ចូលរួមរំលែកទុកផងណាបងភ្លៀងនោះបងស្រីជន់រងគ្រោះក៏បានឆ្លើយតបថាបាច់ផ្កាហ្នឹងគាត់ថាយកទៅវិញព្រោះសងសាគាត់ទិញឲ្យទេ តែក៏ថាយកមក surprise ឲ្យឃើញច្រើនចាបងប្អូនមហាជនសូមសំណូមពរឲ្យសមត្ថកិច្ចបើកកិច្ចស្រាវជ្រាវឲ្យបានច្បាស់លាស់ចាដើម្បីឲ្យបងប្អូនអស់ចងល់ថារឿងហេតុអ្វីចាបានជាបងអូនស្រីគាត់ដាច់ចិត្តធ្វើបែបនេះចាគឺគាត់ដាច់ចិត្តលោតទឹកសម្រាប់ខ្លួនចាបែបនេះទៅវិញសម្រាប់អត្តបទព័ត៌មាន ចាសដែលនាងខ្ញុំបានជម្រាបជូននៅពេលនេះផងដែរហើយចាសក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសរឿងរ៉ាវបន្តយ៉ាងណានោះសូមពុកម៉ែបងប្អូននិងប្រិយមិត្តតាមដានស្តាប់និងទស្សនានៅអបអរកម្មវិធីក្រោយៗទៀតចាសនាងខ្ញុំនឹងលើកយកមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្តាប់និងទស្សនាបន្តទៀតផងដែរចាសសម្រាប់អបអរនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសសូមអរគុណរង់ចាំតាមដានស្តាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់សូមអរគុណ សុំគោរពលា